សួស្តីពុកម៉ែបងប្អូនរបស់គ្នាថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយតម្រូវឆ្នាំខ្មែរថាវ៉ាគីមត្រូវនៅថ្ងៃអង្គារទី14ខែ5យូនីលេខខាងយើងខ្ញុំមានព្រឹកខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេខបានភារយរបស់វាក្នុងមួយអាទិត្យអាចចូលចាប់ពី3 4ទៅដល់5ដងដែរក៏ប៉ុន្តែក៏អាចខុសមួយដងនិង2ដងដែរមិនហ៊ានសន្យាជាមួយពុកម៉ែបងប្អូនថាលេខខាងយើងខ្ញុំត្រូវជារៀងរាល់ថ្ងៃនោះទេបាទពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាលេខខាងយើងខ្ញុំមានភារយខ្ពស់យ៉ាងណានោះចូលតាមដានវីដេអូខាងយើងខ្ញុំឲ្យបានមួយអាទិត្យទៅកន្លះខែសិនទើបដឹងថាលេខខាងយើងខ្ញុំមានភារយខ្ពស់យ៉ាងណានោះហើយតោះឥឡូវយើងចូលមកមើលតើនៅថ្ងៃអង្គារទី14ខែ5យូនីតើមានខ្ទង់អ្វីខ្លះឥឡូវចូលមើលខ្ទង់ទី1របស់វាគឺមានខ្ទង់កៅនិងខ្ទង់ទី2របស់វាគឺមានខ្ទង់ហានិងខ្ទង់ទី3របស់វាគឺមានខ្ទង់20និងខ្ទង់ទី4របស់វាគឺមានខ្ទង់0នេះគឺជាលេខខ្ទង់ទាំង4ខ្ទង់ដែលមានប្រាក់ខ្ពស់ដែលត្រូវចេញនៅថ្ងៃអង្គារទី14ខែ5នេះឥឡូវលេខខ្ទង់យើងរកឃើញហើយនៅឡើយលេខគ្រាប់របស់វាក្នុងមួយខ្ទង់មានលេខគ្រាប់4គ្រាប់នោះតើមានលេខគ្រាប់អ្វីខ្លះតើឥឡូវយើងចូលមកមើលលេខគ្រាប់ទី1របស់ខ្ទង់កៅលេខគ្រាប់ទី1របស់វាគឺមានលេខ94និងលេខគ្រាប់ទី2គឺមានលេខ95និងលេខគ្រាប់ទី3របស់វាគឺមានលេខ951និងលេខគ្រាប់ទី4របស់វាគឺមានលេខ957នេះគឺខ្ទង់ទី1បាទពុកម៉ែបងប្អូនមានចម្ងល់អ្វីឬក៏ចង់ដឹងពីព័ត៌មានអ្វីបន្ថែមអាចទំនាក់ទំនងមកខាងយើងចំបានតាមសារិយាលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយឥឡូវយើងចូលមកដល់ខ្ទង់ទី2គឺខ្ទង់5លេខគ្រាប់ទី1របស់វាគឺមានលេខ5គត់និងលេខគ្រាប់ទី2គឺមានលេខ53និងលេខគ្រាប់ទី3គឺមានលេខ54និងលេខគ្រាប់ទី4គឺមានលេខ551នេះគឺខ្ទង់ទី2បាទពុកម៉ែបងប្អូនគិតថាខាងតម្រុយឆ្នោតខ្មែរថាវ៉ាគីមខាងយើងខ្ញុំចេញលេខទៅមានប្រាក់ខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេខបាននោះសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញារូបកណ្ដឹងរួចចុចមេដៃម្នាក់មួយដើម្បីនឹងបានវីដេអូថ្មីថ្មីមើលជារៀងរាល់ថ្ងៃទុកជាការលើកទឹកចិត្តដល់ខាងយើងខ្ញុំដែលខិតខំប្រឹងប្រែងធ្វើវីដេអូចេញចែកជូនដល់ពុកម៉ែបងប្អូនឥឡូវយើងចូលមកដល់ខ្ទង់ទី3គឺខ្ទង់20លេខគ្រាប់ទី1របស់វាគឺមានលេខ23និងលេខគ្រាប់ទី2គឺមានលេខ24និងលេខគ្រាប់ទី3គឺមានលេខ25និងលេខគ្រាប់ទី4គឺមានលេខ251នេះគឺខ្ទង់ទី3 បាទពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាតើនៅថ្ងៃអង្គារទី14ខែ5នេះតើខ្ទង់មួយណានិងលេខគ្រាប់មួយណាវារត់ទៅចេញនៅក្នុងម៉ោងណានោះពុកម៉ែបងប្អូនអាចទំនាក់ទំនងមកខាងយើងចំបានតាមសារិយាលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយហើយខាងយើងខ្ញុំចាប់ទទួលលេខទូរស័ព្ទពីពុកម៉ែបងប្អូនចាប់ពីម៉ោង
7ព្រឹករហូតទៅដល់ម៉ោង4រសៀលនឹងខាងយើងខ្ញុំផ្អាកទទួលលេខទូរស័ព្ទហើយពីព្រោះដល់ម៉ោងសម្រាប់ពីការងារខាងយើងខ្ញុំឥឡូវយើងចូលមកដល់ខ្ទង់ទី4គឺខ្ទង់0លេខគ្រាប់ទី1របស់វាគឺមានលេខ05និងលេខគ្រាប់ទី2គឺមានលេខ051និងលេខគ្រាប់ទី3គឺមានលេខ058និងលេខគ្រាប់ទី4គឺមានលេខ059នេះគឺខ្ទង់ទី4ដំរីឆ្នាំខ្មែរថាវខឹមខាងយើងខ្ញុំមានការរៀបចំចេញចែកជូនឲ្យពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃនេះគឺខាងយើងខ្ញុំមានការរៀបចំចេញលេខក្នុងមួយថ្ងៃមានលេខខ្ទង់4ខ្ទង់និងក្នុងមួយខ្ទង់មានលេខគ្រាប់4គ្រាប់សម្រាប់ដាក់ចេញចែកជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅសងសំណាងក៏ប៉ុន្តែពុកម៉ែបងប្អូនឃើញមានលេខខ្ទង់ដល់ទៅ4ខ្ទង់នឹងលេខគ្រាប់ដល់ទៅ16គ្រាប់ពុកម៉ែបងប្អូនមិនដឹងថាគួរជ្រើសយកខ្ទង់មួយណាឬនឹងលេខគ្រាប់មួយណាដែលមានព្រឹកពោះដែលត្រូវចេញនៅក្នុងថ្ងៃនេះទេបើពុកម៉ែបងប្អូនចង់ដឹងពីខ្ទង់ដែលមានព្រឹកពោះនិងលេខគ្រាប់មានព្រឹកពោះដែលត្រូវចេញជារៀងរាល់ថ្ងៃនោះពុកម៉ែបងប្អូនអាចចូលតាម Telegram ខាងយើងខ្ញុំបានលេខ Telegram ខាងយើងខ្ញុំគឺលេខនៅខាងក្រោមវីដេអូនេះស្រាប់ហើយឥឡូវនៅថ្ងៃអង្គារទី14ខែ5យានេះខាងយើងខ្ញុំក៏មានការរៀបចំមាន3លេខ4គ្រាប់សម្រាប់ដាក់ចេញចែកជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅផ្សងសំណាងផងដែរឥឡូវយើងចូលមើលលេខគ្រាប់ទី1របស់វាគឺមានលេខ562និងលេខគ្រាប់ទី2គឺ7351និងលេខគ្រាប់ទី3គឺ684និងលេខគ្រាប់ទី4គឺ8749នេះគឺជាតម្រុយឆ្នាំខ្មែរថាវខឹមសម្រាប់ថ្ងៃអង្គារទី14ខែ5យានេះហើយជាចុងបញ្ចប់នេះខាងយើងខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនរបស់គ្នាដែលតែងតែគាំទ្រមកលើខាងតម្រុយឆ្នាំខ្មែរថាវខឹមខាងយើងខ្ញុំហើយខាងយើងខ្ញុំក៏សូមជូនពរដល់ពុកម៉ែបងប្អូនរបស់គ្នាឲ្យបានសេចក្តីសុខសេចក្តីសប្បាយគ្រប់ក្រុមគ្រួសារសូមអរគុណ